nó ngày nắng cứ dương màu điện React.js ấy cái tới React.js cứ chia front-end UI framework là bậc cát lang đòi Facebook hay chẳng ấy bạn website mà chuyển nón vào Facebook nó cứ dương pra React.js là ngày đôi chia facebook.com Instagram cứ bậc cát đang đòi React.js hay dương mọi mũi tiết đôi Twitter nó có việc pra React.js này ok so chẳng React.js cứ dương pra vía dương ai phơi vi ban tại trên môi chỉ SPA cứ việc hai cái hai ra single page application ấy cái tới single page application rồi single page application cứ chia web page mũi đại miền tại một page code so chẳng là u đó ra đôi dương anh năng phải chăm detail cho nhóm bây dương run code tới nhóm bây giờ thàm mà chẳng á tại bữa concept bao viết cứ viên vậy chẳng dương miền tại một page code là không bây giờ pra React.js chẳng á bây giờ build application dương má cứ vi generate index HTML dương trong một page hay chẳng hay page nó cứ vi tệ tiệt HTML code nó cứ vi tế kèo vì nó cứ chỉ JavaScript code rồi cả hai là JSX nó cứ dương para JavaScript code nó là mấy inject code dương nó cho từ trong HTML hay dương display từ user hay chẳng vì miền tại một page code đấy nè anh đang cái hai là single page bờ bộ multiple page vẫn cứ dương miền multiple HTML file chẳng từ xong ra page gì nè đôi chia anh ấy đôi home page bờ tới chia about page chẳng cứ dương đã thay about .html ấy chẳng á anh đang bây giờ bìa mà cứ vi trình chẳng anh đang xem ra multiple page bên tay xem ra React cứ vi miền tại một page code hay tiền chẳng này đó này là ảnh hay cho nhóm khơi website mà chuyển nón cái phở React nó tại cái miền page xây đôi chia page about page xây kia chẳng tới anh nắng cứ dương ở pra React sau đây cứ dương pra library đam mê mà chùm nuôi thơ vi ban cho cứ dương pra React router này chẳng bên tay chỉ môi React món cứ vi ban từ một page mà ao dương này anh nói chậm bây nhom run project setup project code tới dương nhom more detail nhom hành lực khỏi tiệt ok so chẳng anh nói cứ đôi giờ mà với cứ vi chỉ single page application thế hay page nó cứ vi thực tế hay cái bên nó cứ dương pra JavaScript đam mê inject JavaScript code nó cho từ HTML chẳng ai ban cứ React nó cứ vi chỉ chẳng bạn ha React.js ha thì ra là most of the code cứ dương rightในក្នុង JavaScript code យើងចឹង ok so អញ្ចឹងហើយដើម្បីរៀនវាចឹងដំបូងគឺយើងត្រូវចេះ HTML CSS ហើយនឹងអីដែលសំខាន់ជាងគេគឺ JavaScript ដោយសារ framework នេះគឺជា framework React JavaScript framework អញ្ចឹងយើងត្រូវចេះ JavaScript JavaScript នេះត្រូវចេះអីខ្លះនិយាយទៅអីដែលតាក់ទងនឹង JavaScript គួរតែចេះដូច basic JavaScript render array loop array method ឬក៏ DOM manipulation អីចឹងទៅ so អញ្ចឹងអ្នកនរត្រូវតែចេះ3នេះឲ្យច្បាស់ជាពិសេសជាងគេហ្នឹងគឺ JavaScript ថាមិនច្បាស់ពេកក៏បានប៉ុន្តែអ្នកនរធ្លាប់រៀនវាពីមុនមកអញ្ចឹងណាបើបានច្បាស់កាន់តែល្អអូខេ so អាហ្នឹងអីដែលយើងគួររៀនអញ្ចឹងអីតាក់ទង React អីឥឡូវយើងចប់ហើយ so អញ្ចឹងយើងចាប់ផ្ដើមធ្វើ build ទៅសេ code React យើងយកបណ្ដោយទៅអូខេ so អញ្ចឹងដំបូងទី1ហ្នឹងអ្នកទាំងអស់គ្នាត្រូវ install Node.js អញ្ចឹងអ្នកនរត្រូវតែមាន Node.js ដើម្បី run code របស់យើងអញ្ចឹងណាហើយអ្នកនរមិនបាច់ត្រូវដឹងថាអូខេ Node.js ហ្នឹងគឺជាអីអាហ្នឹងចាំលើក្រោយចាំ detail ចាំវាមិនចាំអីក៏បានដែរតែដំបូងសំខាន់អ្នកនរត្រូវ download Node.js នេះសិន so អ្នកនរចូលមកអ្នកនរចុច recommend for most user នេះទៅគឺវាចុច download ឲ្យមកហើយអានេះទៅតាម operation system របស់អ្នកទាំងអស់គ្នាអញ្ចឹងណាអានេះខ្ញុំនៅលើ Mac គឺវាចុចមកគឺវា download មកអញ្ចឹងទៅហើយហ្នឹងហើយ so អញ្ចឹងវាមានតែប៉ុណ្្នឹងទេហើយពេលចុចបើកមកហើយអ្នកនរអាច follow តាម step វាមកហើយយើងអាច verify វាបានថាវា work មិន work គឺយើងចូលទៅកាន់ terminal របស់យើងឥឡូវឧទាហរណ៍ថាខ្ញុំចូលមក terminal របស់ខ្ញុំមកទៅនេះគឺខ្ញុំអាចដាក់បានថា node-v អញ្ចឹងនៅពេលដែលយើង set up node បានហើយគឺយើងអាចប្រើ run node ចេះបានអញ្ចឹងហ្នឹង confirm ហើយមួយទៀតយើងអាច run npm-v ចេះទៅ so អញ្ចឹងប្រហែលបើអានេះដោយសារ version វាខុសគ្នាក៏វាអត់អីដែរអញ្ចឹងអ្នកនរអត់បញ្ហាទេសំខាន់ដែលយើងអាច run អា command នេះពីរនេះបានអញ្ចឹងណាសិនមកនេះមាន problem install អីអ្នកនរអាច comment ខាងក្រោមបញ្ហាហ្នឹងមកឬក៏ចូលក្នុង Discord send អីដែលអ្នកនរជួប problem មកវាស្រួលជាងអញ្ចឹងនៅក្នុង Discord អូខេ so អញ្ចឹងឥឡូវហ្នឹងយើង install អាពីរហ្នឹងហើយបន្ទាប់ពីហ្នឹងទៀតគឺយើងត្រូវបង្កើត run project ដើម្បីយកអា boilerplate code របស់ React ហ្នឹងមកស្រាប់អញ្ចឹងណា so អញ្ចឹងដើម្បី run អានេះខ្ញុំ recommend បើអ្នកនរចាប់ដើមរៀន React ដំបូងគឺយើងអាចប្រើជាមួយ Vite នេះទៅគឺវា build tool វាគឺវាលឿនជាង create React app អូខេ so អញ្ចឹងដើម្បីបង្កើត React project បានអ្នកនរអាចចូលមក website នេះមកខ្ញុំដាក់ខាងក្រោមហ្នឹងហើយអ្នកនរចុច copy អា command មួយនេះយើង run npm អា command មួយនេះអញ្ចឹងណា
tool នេះគឺបោះ theme view គេប្រើវាអញ្ចឹងទៅបានអ្នកនរឃើញចេញ my view ឯណាអីអញ្ចឹង template នេះយើងដូរមកទៅជា React មកហើយអាកន្លែង my app my view app នេះអ្នកនរអាច name project អ្នកនរអីក៏បានដែរអញ្ចឹងអានេះខ្ញុំដាក់ថា my react apps អូខេអ្នកនរអាច name វាទៅជាអីផ្សេងក៏បានដែរឥឡូវពេលយើងចុចមកហើយវាប្រហែលសួរមកសំណួរអ្នកទាំងអស់គ្នា yes or no អីចឹងអ្នកនរគ្រាន់តែចុច yes អីចឹងទៅអានេះដោយសារវា create ឲ្យខ្ញុំស្រាប់ចឹងមកគឺវាចេញមកចឹងណាអញ្ចឹងចូល cd my react app ហើយបន្តមកអ្នកនរបើកវានៅក្នុង Visual Studio Code ឬក៏ any text editor ដែលអ្នកនរគ្នាប្រើចឹងទៅអានេះដោយសារខ្ញុំប្រើជាមួយ Visual Studio Code ចឹងទៅបានវាចេញខ្ញុំប្រើចេញមកនេះមកចឹងណាដំបូងគឺយើងអាច run install dependency អីដែលត្រូវការមួយវាសិនមកគឺយើងត្រូវប្រើ npm install ដោយសារតែអញ្ចឹង React ហ្នឹងគឺយើងវាត្រូវការ package អញ្ចឹងវាមាន package នេះ package ហ្នឹងរបស់ React អញ្ចឹងណាអញ្ចឹងយើងត្រូវ install អា code របស់វាហ្នឹងមកគឺយើងត្រូវ run npm install នេះអញ្ចឹងទៅដើម្បី download code React ហ្នឹងចូលមកក្នុង project របស់យើងអញ្ចឹងណាអញ្ចឹងនៅពេល download ហើយអ្នកនរនឹងឃើញ node module folder នេះហើយអាហ្នឹងវាជា contain all of React code ឬក៏ other dependency ឬក៏ package អីដែលនៅក្នុង package.js នេះគឺវា download ចូលមកក្នុង node module នេះទាំងអស់អញ្ចឹងទៅអូខេឥឡូវដើម្បី run project យើងបានគឺយើងត្រូវប្រើ npm run dev អញ្ចឹងទៅគឺវានឹងបើកវានឹងឲ្យ IP របស់យើងមកទៅនេះហើយអញ្ចឹងអ្នកនរអាច copy ឬក៏ចុចលើ link ហ្នឹងមកគឺវាបើកមកហើយអញ្ចឹងអ្នកនរឃើញអានេះគឺជា React app របស់យើងដែលយើងបង្កើតជាមួយ vid ហ្នឹងគឺវាចេញមកហើយអូខេ so អញ្ចឹងឥឡូវ go back មកវិញមុនហ្នឹងខ្ញុំនិយាយថា React វាជា single page អញ្ចឹងដោយសារអ្នកនរឃើញអញ្ចឹងបើយើងចង់ទៅបង្កើត page about អីគឺវាអត់យើងទៅដាក់ slash អីក៏វា render មកតែ page មកតែមួយ page កណ្ដាលដែរទៅអ្នកនេះទៅសេមិនលើទៅនេះក៏ដែរគឺវាចេញមក render តែមួយ page កណ្ដាលដែរដោយសារវាជា single page អញ្ចឹងឥឡូវបើ more detail យើងចូលមកក្នុងនេះមកអញ្ចឹងអ្នកនរនេះឃើញគឺយើងមានតែ index.html មួយទេអញ្ចឹងអានេះជា index.html ហើយក្នុង HTML code របស់យើងហ្នឹងគឺយើងទៅសេតែប៉ុណ្្នឹងឯងនិយាយទៅ React គឺយើងអត់មានទៅ touch HTML code ដើម្បីចេញមកលើអានេះមិនអញ្ចឹងអ្នកនរឃើញដូចពាក្យអានេះអញ្ចឹងយើងអត់មាននៅក្នុង HTML នេះទេត្រូវហ៎គឺវាអត់មាននៅក្នុង HTML របស់យើងនេះទេអញ្ចឹងគឺយើងមានតែទៅសេ div មួយហើយយើងប្រើយើងឲ្យ ID វា root ចឹងទៅហើយក្រៅពីហ្នឹងគឺយើងទៅសេជា script ហើយយើង script របស់យើងហ្នឹង connect ទៅ file main source main នេះទៅអញ្ចឹងអ្នកនរឃើញគឺវា to do document element by id ហើយ target root ហ្នឹងfile div នេះអញ្ចឹងណាហើយបន្តមកគឺវា add render root render app របស់យើងហ្នឹងចូលទៅក្នុង root ហ្នឹងវា render របស់ app របស់យើងចូលក្នុង root ហ្នឹងហើយ app របស់យើងហ្នឹងគឺនៅនេះ app របស់យើងអញ្ចឹងគឺវាចេញមកអញ្ចឹងទៅវាបានចេញដូចអក្សរនេះអីអញ្ចឹងទៅបានវាចេញមកអូខេអញ្ចឹងវាចូលមកទៅនេះអញ្ចឹងអញ្ចឹងពេលយើង inspect ទៅនេះមកហើយយើងអាចមើលទៅនេះបានគឺវាមកចេញមកគឺវាឃើញគឺវាអត់មានក្នុង root ហ្នឹងគឺវាចេញចាវាចេញមកអីនេះវាជា JavaScript code ចឹងណាហើយពេលវា render មកគឺវាចេញជា HTML code ឲ្យយើងប៉ុន្តែ HTML ស្រាប់របស់យើងមកដំបូងគឺវា default ទេអញ្ចឹងក្រៅពីហ្នឹងគឺវាជា JavaScript code ដែល manipulate HTML របស់យើងនេះឲ្យចេញមកទៅជា HTML ចាប់ដើមដំបូងគឺវាអត់មានអីទេហើយបន្តមកបាន JavaScript code ហ្នឹងវា write component នេះ add អានេះចឹងមកហើយបានវាចេញទៅជា HTML នៅក្នុងroot នេះចឹងទៅអូខេសង្ឃឹមអ្នកនរគ្នាតន់ទៅហ្នឹងចុះហ្នឹងហើយគឺបានគេហៅថាជា single page application អូខេ so ឥឡូវហ្នឹងគឺវាមានតែប៉ុណ្្នឹងទេឥឡូវហ្នឹងគឺយើង walk through folder យើងតិចមកអូខេទី1គឺយើងមានជា public នេះវាគ្រាន់តែជានេះក៏មានទៅជា image ទេអានេះអត់មានអីសំខាន់ទេហើយអីដែលសំខាន់ហ្នឹងគឺនៅក្នុង source នេះគឺមានជា asset នេះក៏ជា image ដែរអត់មានអីទេហើយយើងមានជា main.js នេះមួយហើយអ្នកនរឃើញmain.js នេះគឺយើងប្រើវាហ្នឹងដើម្បីយកមក target នៅនេះសេ script នេះទៅ main.js មិនហ្នឹងចាហើយ most of the time គឺយើងអត់សូវទៅសេ code នៅក្នុង main នេះហើយអានេះគឺយើង render ប្រើដើម្បី render ត app យើងចូលក្នុងហ្នឹងចាអញ្ចឹងអ្នកនរអាចឃើញវា render app ទៅនេះអញ្ចឹងអីដែលសំខាន់ហ្នឹងគឺនៅក្នុង app នេះ app.jsx នេះ so អញ្ចឹងអានេះ code ដល់គេមានស្រាប់ចឹងឥឡូវខ្ញុំនឹងលុបវាចោលទៅដើម្បីពីយើងទៅសេមកទៀតមកយើងឲ្យស្រួលមើលចឹងណា so អញ្ចឹងគឺខ្ញុំប្រើ snippet នេះមួយ rfc គឺវា generate React app ឲ្យខ្ញុំស្រាប់ចឹងទៅហើយអញ្ចឹងអ្នកនរគ្នាបើចង់បានអា snippet ហ្នឹងអ្នកនរអាចចូលមកកន្លែង extension នេះមកហើយអ្នកនរ search ថា React
ដូចជានេះអាដបងគេអ្នកនេះ install អាហ្នឹងមកគឺវាមានបានជា generate snippet ដែលខ្ញុំធ្វើនឹងបានដែរហើយនេះ install ទៅមកបើអ្នកនរនេះគ្រាន់តែចុច RFC ចេះមកគឺវាចេញឲ្យយើងមកអញ្ចឹងណាគឺវា say code ឲ្យយើងចាឃើញទេ nice so អញ្ចឹងឥឡូវហ្នឹងគឺយើងទៅ say អានេះវាគេហៅថា JSX ដោយសារតែវា mix between JavaScript ជាមួយនឹង HTML អញ្ចឹងទៅអានេះគឺ function នេះ so export function នេះគឺវាជា JavaScript code អញ្ចឹងណាហើយក្នុងនេះគឺវាជាដូចទៅនឹង HTML អញ្ចឹងប៉ុន្តែវាមិនមែនជា HTML ទេអូខេឥឡូវវាដូច HTML តែមិនមែន HTML ទេ so អញ្ចឹងយើងអាចទៅ say h1 hello world ចឹងមកហើយអញ្ចឹងបើយើង back មកវិញគឺយើងចេញ hello world នេះមកហើយអានេះវាចេញអញ្ចឹងដោយសារតែយើងមាន default style ស្រាប់អញ្ចឹងណាដោយសារនៅក្នុង main.js នេះគឺមាន index.css នេះឥឡូវខ្ញុំលុបអាហ្នឹងចោលទៀតអញ្ចឹងទៅឥឡូវយើងលុប file ណាដែលយើងអត់ចង់ប្រើអញ្ចឹងណាលុប app.css ហើយអានេះក៏ css នេះក៏ខ្ញុំលុបចោលដែរអាហ្នឹងចាំយើងធ្វើលើក្រោយចាំយើង add វាមកវិញឥឡូវគឺយើង save ប៉ុណ្ណេះមកហើយអ្នកនេះឃើញគឺវាចេញមកទៅនេះហើយ so អញ្ចឹងអីអ្នកនេះទៅ say change មកគឺវាចេញមកទៅនេះហើយអញ្ចឹងអ្នកនេះទៅនេះ say ដូច HTML ធម្មតាអញ្ចឹងអ្នកនេះចង់ say មិនក៏បានដូចជា image ដូចជាអីដូចជា link អីក៏បានដែរអញ្ចឹងណា say ជា link HTTP អីមកអញ្ចឹងទៅអានេះយើងនិយាយទៅអានេះវាជា HTML អានេះដូចជាមួយ block នេះយើងអាច say ជា HTML code បានអញ្ចឹងណាហើយ yep អញ្ចឹងមានតែប៉ុណ្្នឹងទេ so អញ្ចឹងអានេះ part 1គឺយើង walk through ហើយយើង run project របស់យើងហើយយើង say hello world អញ្ចឹងទៅហើយចាំ part 2ចាំយើង get more in detail យើងរៀន more things about React ទៀតណាហើយសង្ឃឹមថាអ្នកនរចូលចិត្តវីដេអូនេះជួបគ្នាវីដេអូក្រោយអូខេ